ចាសួស្តីថ្ងៃនេះនាងខ្ញុំនឹងបង្ហាញពីរបៀបធ្វើបង្អែមបបរដំឡូងលេល្ពៅចាលេដងខ្ចីចឹងបបរដំឡូងល្ពៅដងខ្ចីនោះមានគ្រឿងផ្សំអីខ្លះគឺទី1គឺយើងមានដំឡូងមួយផ្លែពណ៌សដំឡូង2ផ្លែគឺមានពណ៌សហើយនិងពណ៌ការ៉ុតនេះចាមានល្ពៅចំនួន1ដុំមកមានដងខ្ចីអានេះដងខ្ចីរៀងសាច់វារៀងរឹងតិចមកយើងហាន់វាណាមានខ្ទិះដូងចំនួន1កូនចាននេះខ្ទិះដើមមានស្ករត្នោតចំនួន2ស្លាបព្រាបាយចាមានម្សៅសាគូមានម្សៅសាគូមានគ្រាប់សាគូអានេះសាគូវែងមានសាគូវែងសាគូខ្លីហើយនឹងអង្ករដំណើបតិចមកចាមានខ្នុរទុំមានអំបិលចំនួន1កូនស្លាបព្រាកាហ្វេមានស្ករសចំនួន1កូនចានហ្នឹងមានទឹកដោះគោហើយនឹងមានដោះគោឆាញ់ចាអញ្ចឹងបន្តមកទៀតគឺយើងដាំទឹកនេះគឺយើងខ្ទិះដូងខ្ទិះចុងនោះគឺយើងចំនួន1កូនឆ្នាំងមកហើយជា2លីត្រគឺយើងដាំឲ្យពុះហើយយើងចាប់ផ្ដើមចាក់ចាគឺចាក់ដំឡូងហ្នឹងគឺឲ្យវាផុយសិនមកចាអញ្ចឹងបន្ទាប់ពីយើងដាក់ដំឡូងចូលយើងដាក់ល្ពៅចូលមកបន្ទាប់មកគឺយើងដាក់គ្រាប់សាគូយើងដាក់ចូលមួយគ្នាមកហើយជាមួយដូងព្រោះអីដូងនេះវារៀងពីរៀងរឹងដែរចឹងយើងដាក់ចូលមួយគ្នាដើម្បីផុយចាអញ្ចឹងបន្ទាប់ពីយើងញ៉ាវាឡើងផុយហើយអត់យកផុយខ្លាំងទេគឺមកទៅផុយហើយគឺយើងចាប់ផ្ដើមដាក់ខ្នុរចូលហើយគឺយើងដាក់គ្រឿងផ្សំទាំងអស់ហ្នឹងមកមានដោះគោឆៅមានអំបិលចំនួន1កូនស្លាបព្រាកាហ្វេមកមានស្ករស1កូនចានមានស្ករត្នោតចំនួន2ស្លាបព្រាបាយចាយើងដាក់ចូលមកហើយមានទឹកដោះគោខាប់យើងដាក់ចំនួនកន្លះកំប៉ុងមកចាអញ្ចឹងនេះគឺបង្អែមគឺយើងធ្វើរួចរាល់អស់ហើយចាបង្អែមដំឡូងដងខ្ចីគឺមានគឺរូបរាងបែបនេះហើយយើងធ្វើមិនឲ្យមកល្មមមិនឲ្យរលួយពេកគឺក៏នៅរឹងឯងហើយក៏រាវហើយក៏ខាប់ពេកឯងគឺយើងដាក់មកល្មមចាឆ្អិនហើយសូមអញ្ជើញញ៉ាំទាំងអស់គ្នាចាអរគុណសម្រាប់ការជួយ like និង share បាយបាយ